បាទសូមស្វាគមន៍ទស្សនិកជនមកកាន់បទយុកាលប្រចាំថ្ងៃពីបយ៉នព័ត៌មានដែលថ្ងៃនេះទស្សនិកជននឹងបានតាមដានទស្សនាអំពីពិធីបុណ្យរុក្ខទេវាដែលព្រះរាជាណាចក្រកម្ពុជាប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំហើយក្នុងនោះទស្សនិកជននឹងបានតាមដានទស្សនានៅកិច្ចសម្ភាសខ្ញុំបាទជាមួយនឹងខាងរដ្ឋបាល Feature តាក់ទងទៅនឹងពិធីបុណ្យនេះផងដែរតែមុននឹងជួបនឹងកិច្ចសម្ភាសសូមទស្សនានៅវីដេអូឃ្លីបតាក់ទងទៅនឹងពិធីបុណ្យនេះដូចតទៅធនធានធម្មជាតិព្រៃឈើគឺជាធនធានដ៏សំខាន់មួយនៅលើពិភពលោកព្រៃឈើបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមនៃកំណើនសេដ្ឋកិច្ចបរិស្ថានល្អនិងជាប្រយោជន៍សំខាន់ជាច្រើនទៀតដល់មនុស្សលើសពីនេះទៅទៀតព្រៃឈើមិនត្រឹមតែជាប្រយោជន៍ដល់មនុស្សប៉ុណ្ណោះនោះទេព្រៃឈើក៏បានផ្ដល់នូវជំរកនិងចំណីដល់ពពួកជីវៈចម្រុះមួយចំនួនផងដែរដូចជាពពួកថនិកសត្វល្មូននិងពពួកសត្វស្លាបផ្សេងៗជាច្រើនទៀតដើម្បីចូលរួមថែរក្សាអភិវឌ្ឍសម្បត្តិព្រៃឈើនៅកម្ពុជាប្រទេសកម្ពុជាតែងតែប្រារព្ធនូវពិធីបុណ្យរុក្ខទេវាជារៀងរាល់ឆ្នាំដើម្បីបំផុសឲ្យប្រជាពលរដ្ឋកម្ពុជាចូលរួមដាំដើមឈើនិងចូលរួមថែរក្សាអភិវឌ្ឍសម្បត្តិព្រៃឈើបាទអរគុណទស្សនិកជនដែលបានតាមដានទស្សនានៅវីដេអូឃ្លីបខ្លីអំបញ្ញមិញដែលបង្ហាញអំពីការចូលរួមរបស់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសប្រយោជន៍នៃការថែរក្សាសម្បត្តិព្រៃឈើនេះហើយក្នុងនោះរាជរដ្ឋាភិបាលបានចូលរួមក្នុងការដាំដើមឈើនេះជារៀងរាល់ឆ្នាំចង់ដឹងថាតើពិធីនេះមានសារៈប្រយោជន៍យ៉ាងណានោះសូមជួបជាមួយនឹងកិច្ចសម្ភាសខ្ញុំបាទជាមួយនឹងអៃដាមជាសំអាងដែលជាអនុប្រធានរដ្ឋបាលព្រៃឈើផ្ទាល់តែម្ដងបាទសូមជើញបាទសម្រាប់សួរអៃដាមជាកិត្តិយសណាអៃដាមដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹងទូទូបាយ័នតាក់ទងទៅនឹងពិធីហៅថារុក្ខទេវាគឺពិធីដាំកូនឈើផ្ទាល់តែម្ដងអៃដាមជារៀងរាល់ឆ្នាំជាទូទៅគឺនៅថ្ងៃទី9ខែកក្កដាគឺព្រះរាជាកម្ពុជានឹងប្រារព្ធនៅពិធីនេះគឺដែលមានការចូលរួមពីថ្នាក់ដឹកនាំកំពូលនៃព្រះរាជាណាចក្រកម្ពុជាផងដែរអៃដាមតាតាឆ្នាំនេះយើងប្រារព្ធពិធីបុណ្យនេះនៅកន្លែងណាហើយយើងត្រៀមកូនឈើសម្រាប់ចូលរួមដាំនៅក្នុងព្រះពិធីនេះគឺយ៉ាងណាខ្លះអៃដាមជារៀងរាល់ឆ្នាំរដ្ឋបាលព្រៃឈើនៃក្រសួងកសិកម្មប្រកបអំណាចនេសាទបានរៀបចំប្រារព្ធរុក្ខទេវានៅតាមបណ្ដាខេត្តដែលឡែកនៅក្នុងឆ្នាំយើពេល2013នេះគសុរាជរដ្ឋាភិបាលបានសម្រេចជ្រើសរើសទីតាំងនៅភូមិ1ឃុំអូត្រេសស្រុកស្ទឹងហាវខេត្តបាសីយនុបាទដែលជាទីតាំងសម្រាប់ប្រពបនរុក្ខទេវាបាទទីតាំងនេះជាទីតាំងមួយល្អប្រពៃណាស់ព្រោះតំបន់នេះជាតំបន់បាឆាយដែលត្រូវបានរាជរដ្ឋាភិបាលកម្ពុជាយើងកំណត់ជាតំបន់ការពារធនធានធម្មជាតិនិងប្រភពទឹកបាទហើយតំបន់នេះជាតំបន់មួយតែមួយគត់ដែលជាតំបន់មានប្រភពទឹកសម្រាប់ផ្គត់ផ្គង់នៅក្រុងព្រះសីហនុដើម្បីធ្វើយ៉ាងណាក្នុងការថែរក្សាប្រភពទឹកស្អាតផ្គត់ផ្គង់ទៅដល់ក្រុងព្រះសីហនុតានាបាននៅនរណភាពនៃការអភិវឌ្ឍនិងសុខភាពរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងប្រំប្រសិទ្ធនោះទាំងមូលរួមទាំងអ្នកទេសចរដែលត្រូវទ្រង់ទៅដល់និរន្តរភាពនៃទេសចរការប្រពន្ធបនប្រកតិវានៅក្នុងពេលនេះគឺយើងសម្រេចក្នុងការដាំឈើចំនួន20ហិកតាក្នុងព្រះរាជពិធីតាមកូនឈើក្រោមរាជព្រះរាជអធិបតីរបស់ព្រះបាទរាជកោណាព្រះនាមរដំសិយមនីហើយប្រភេទឈើដែលយើងយកទៅដាំនេះគឺជាប្រភេទឈើក្នុងស្រុកដែលមានប្រភេទឈើកញ្ញូងដែលជាប្រភេទឈើដែលមានដើមកម្រហើយមានតម្លៃហើយក្នុងនោះមានកគីវាជាកគីនិងជាទៀល
ឈើនេះជាប្រភេទឈើក្នុងស្រុកយើងហើយជាឈើមួយដែលអំណោយផលដែលអាចទ្រទ្រង់ទៅដល់ការការពារបរិស្ថានហើយនឹងក្នុងការអភិរក្សធនធានធម្មជាតិក៏ដូចជាការអភិរក្សធនធានជីវិតហើយដែលក៏ចូលក្នុងការចូលរួមចំណែកទៅលើការការពារប្រភពទឹកប្រមាណល្អបាទអាដាមយល់ឃើញថាតើពិធីនេះគឺធ្វើឡើងក្នុងគោលបំណងអីហើយតើមានប្រយោជន៍អីសម្រាប់ប្រជាពលរដ្ឋខ្មែរដែលលោកបានដឹងតាក់ទងទៅនឹងការដាំកូនឈើនេះប្រយោជន៍បានប្រយោជន៍អីខ្លះអាដាមបាទនៅចំណុចនេះខ្ញុំបាទសូមឆ្លៀតឱកាសនេះសូមរំលឹកទៅដល់ការងារក្នុងការជំរុញចលនាជាតិនៃការដាំឈើនេះនេះជាចលនាមួយដែលក្រោមបរិយាកដឹកនាំរបស់ប្រមាតប្រះបរមកោតនរោត្តមប្រះបរមសេនុដែលជាបរិយាកម្មភាពជាប្រវត្តិសាស្ត្រក្នុងទសវត្សរ៍ទី50បានជំរុញចលនានៃការដាំដើមឈើដោយមានការចូលរួមគ្រប់ស្រទាប់ប្រជាពលរដ្ឋក្នុងសង្គមហើយពិធីនេះត្រូវបានការចូលរួមយ៉ាងរីករាយនិងផលផុសដោយការយកចិត្តទុកដាក់ពីប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនេះត្រូវបានទទួលស្គាល់ទៅជាពិធីបុណ្យប្រពៃណីជាតិមួយយើងហៅថាបុណ្យរុក្ខទេវីហើយពិធីនេះត្រូវបានទទួលស្គាល់ដោយព្រះរាជក្រឹត្យលេខ738នោសោះចុះថ្ងៃទី8ខែសីហាឆ្នាំ1952បាទហើយព្រះរាជពិធីនេះត្រូវបានអនុវត្តជាបន្តបន្ទាប់រហូតមកដល់ឆ្នាំ1970 1970ដល់75ជាក្នុងកលតិស័កនៃប្រទេសយើងធ្លាក់ក្នុងសង្គ្រាមស៊ីវិលនេះហើយការកិច្ចការទាំងអស់នេះត្រូវបានផ្អាកទាំងស្រុងមិនបានមានសកម្មភាពអ្វីតទៅសោះរហូតមកដល់ឆ្នាំ75 79ក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតពិធីដាំកូនឈើគឺបំបត្តិចោលទាំងស្រុងអត់បាទគឺអត់បានការយកចិត្តទុកដាក់ហើយក៏មិនបាននឹកនាទៅដល់ការពិធីដាំកូនឈើនេះទេរហូតដល់ឆ្នាំ7មករាឆ្នាំ1979កោមការដឹកនាំរបស់រដ្ឋាភិបាលយើងដែលបន្តនរណភាពរបស់បច្ចុប្បន្ននេះហើយបានយកចិត្តទុកដាក់ទៅលើការងារគ្រប់គ្រងវិស័យព្រៃឈើដែលជាវិស័យមួយចម្បងដែលជាប្រភពនៃកិច្ចការការពារបរិស្ថានក៏ដូចជាការពារនៅវប្បធម៌ប្រពៃណីជាតិហើយនឹងជាផ្នែកមួយនៃប្រភពត្រួតត្រងជាភាពរបស់ប្រពរដ្ឋនៅមូលដ្ឋាននឹងជាប្រព័ន្ធសេដ្ឋកិច្ចជាផងនោះត្រូវបានយកចិត្តទុកដាក់ក្នុងការគ្រប់គ្រងប្រៃឈើនេះជាបន្តបន្ទាប់ដោយដាក់ចេញនៅវិធានការដើម្បីការពារមានប្រសិទ្ធភាពរហូតដល់មានស្ថិរភាពជាបង្គួរនៅឆ្នាំ1989បនរុក្ខទេវីនេះត្រូវបានកាលនោះសម័យរដ្ឋកម្ពុជាត្រូវបានរៀបរដ្ឋាភិបាលនេះសម័យនោះក្រុមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដែរហើយបានជំរុញឲ្យមានបង្កើតបនរុក្ខទេវីនេះឡើងវិញក្នុងឆ្នាំ1989ហើយកិច្ចការនេះត្រូវបានយកចិត្តទុកដាក់ឲ្យនឹងហើយរហូតទៅដល់ធ្វើបាននៅសេចក្តីសម្រេចមួយដើម្បីប្រពន្ធរុក្ខទេវីដែលសេចក្តីសម្រេចនោះលេខ8សូម8សសរចុះថ្ងៃទី12ខែមករាឆ្នាំ1990បាទយ៉ាងទេចំណុចនេះបានចង់បញ្ជាក់ជូនថាក្រោយថ្ងៃ7មករានេះយើងបានប្រពន្ធបកើតឡើងវិញនៅប៉ុនរុក្ខទេវីបាននិយាយថាអ្វីៗបានបកើតឡើងវិញដើម្បីបំរើនៅប្រទេសជាតិរបស់យើងដើម្បីចូលរួមរបស់ប្រជាពលរដ្ឋនៅប្រទេសរាជាណាចក្រកម្ពុជានេះក្នុងការថែរក្សាការពារព្រៃឈើហើយក៏ជាបង្កើនមនោគមន៍របស់បៃតងការដែលចូលរួមរបស់ប្រជាពលរដ្ឋនិងគ្រប់ស្រទាប់វណ្ណៈនៅក្នុងសង្គមនេះជាការចាំបាច់ព្រោះយើងចង់រស់នៅក្នុងធម្មជាតិសុខសន្តិភាពជាមួយធម្មជាតិព្រោះធម្មជាតិផ្ដល់នូវសុខុមាលភាពឲ្យជីវិតមនុស្សទៅលើភពផែនដីយើងទាំងអស់គ្នាហើយដូច្នេះហើយដើម្បីឲ្យបន្តនៅនរណភាពនៃសុខុមាលភាពនេះជាការចាំបាច់ដែលយើងត្រូវចូលរួមថែរក្សាការពារទុនធានព្រៃឈើហើយ
ដើម្បីចូលរួមនៅការថែរក្សាការពារធនធានព្រៃឈើនិងបង្កើនគម្របបៃតងនេះជាការចាំបាច់ដែរទៅការជំរុញចលនានឹងការដាំដើមឈើដោយការចូលរួមពីប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនេះជាគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាដែលបន្តពីសម័យរដ្ឋកម្ពុជាមកដល់បច្ចុប្បន្ននេះដើម្បីធានាថាធនធានព្រៃឈើនឹងមានស្ថិរភាពហើយការគ្រប់គ្រងនឹងបង្កើតបាននិរន្តរភាពនឹងបន្តនៅបំរិចនៅគម្របបៃតងឲ្យយើងឲ្យបានហើយចឹងទេយើងមានយើងត្រូវរំពឹងថាការដែលបង្កើតគម្របបៃតងនេះដើម្បីធ្វើយ៉ាងម៉េចឲ្យបន្តនៅនិរន្តរភាពសុខុមាលភាពរបស់យើងទាំងអស់គ្នាទៅថ្ងៃអនាគតក៏ដូចជាអ្នកចំណងកក្រោយទៀតបាទថ្ងៃត្បិតតែយើងប្រពន្ធនៅថ្ងៃ9កក្កដាឆ្នាំជារៀងរាល់ឆ្នាំប៉ុន្តែពិធីនេះមិនមែនប្រពន្ធតែមួយពេលនេះទេគឺជានេះជាតម្រិតរូបនៃការចូលរួមរបស់បកាណាប្របាទប្រនរោដមសីហមុនីដែលជារៀងរាល់ឆ្នាំតែតែព្រះអង្គតែតែជាងចូលរួមក្នុងការលើកទឹកចិត្តឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមក្រោមគោលនយោបាយរបស់រដ្ឋាភិបាលរបស់យើងប៉ុន្តែពិធីនេះគឺបានយើងបានចាប់ផ្ដើមនឹងការជំរុញចូលរួមដំនឹងគឺថានៅក្នុងរដូវវស្សាបានន័យថារដូវវស្សាចាប់ផ្ដើមមានធ្លាក់ពពកគ្រាន់សមត្ថកិច្ចរដ្ឋបាលប្រជារបស់យើងនៅគ្រប់មូលដ្ឋាននេះបានជំរុញសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានខេត្តស្រុកឃុំដើម្បីប្រពន្ធនៅការដាំដើមឈើនេះហើយការដាំឈើនេះយើងនឹងធ្វើបាននៅគ្រប់ខេត្តគ្រប់ស្រុកទីកន្លែងដែលយើងអាចដាំបានហើយក្នុងនោះក៏បានប្រពោះចលនានៃការដាំនៅតាមទីធ្លាសាធារណៈមានវត្តអារាមរដ្ឋបាលព្រៃឈើក៏បានសហការជាមួយនឹងវិស័យឯកជនផងដែរក្នុងការជំរុញការងារដាំឈើនេះវិស័យឯកជនក៏បានចូលរួមចាច់ច្រើនដើម្បីជួយក្នុងការបង្កើតស្ថានីយ៍ក្នុងការបដោះកូនឈើដើម្បីចែកជូនដល់ប្រជាពលរដ្ឋហើយក្នុងនោះក៏បានជួយសហការជាមួយនឹងការសង្គមសិលមួយចំនួនក្នុងការជួយអប់រំបផុសចរណាហើយក្នុងការជួយនឹងការផ្ដល់នៅទុនធានសម្រាប់ពង្រីកនៃការចរណាដំណាំឈើនេះហើយយើងជារៀងរាល់ឆ្នាំយើងរដ្ឋបាលព្រៃឈើក្រុមតាមការរដ្ឋវិស័យឯកជនការសង្គមសិលនេះយើងអាចបដោះកូនឈើយើងបានប្រមាណជា10លានដើមដើម្បីដល់ចែកជូនទៅតាមអដាមត្រង់សំណួរនេះខ្ញុំបាទមានសំណួរមួយទៀតតកតងទៅនឹងរដ្ឋបាលព្រៃឈើដែលបានចូលរួមក្នុងពិធីដាំកូនឈើនេះជារៀងរាល់ឆ្នាំហើយពិសេសនៅតាមបណ្ដាខេត្តផ្សេងៗខុសគ្នាតែម្ដងតើកន្លងមកដាំឈើដែលបានដាំកន្លងមកតើរដ្ឋបាលព្រៃឈើមានគោលការណ៍ក៏ដូចជាផែនការក្នុងការចុះទៅអភិរក្សក៏ដូចជាថែរក្សាព្រៃឈើដែលបានដាំនឹងឬយ៉ាងណាដែរឯងការដាំនេះគឺយើងមិនតាដាំទេយើងបានគិតគូរលើវិធានការទៅលើការងារគ្រប់គ្រងនៅថែរក្សាឈើដែលបានដាំនោះហើយការដែលយើងធ្វើការថែរក្សានេះគឺយើងបានធ្វើផែនការច្បាស់លាស់មួយហើយកិច្ចការនេះដោយសហការរដ្ឋបាលព្រៃឈើនៅមូលដ្ឋានហ្នឹងជាមួយនឹងអាជ្ញាធរមូលដ្ឋានដើម្បីចាត់វិធានការថែរក្សាការពារនៅចំការឈើក៏ដាំឈើដែលបានដាំដោយឡែកឈើដែលបានដាំដោយប្រជាពលរដ្ឋយើងបានចុះទៅអប់រំចុះទៅតាមដានហើយក្នុងការធ្វើម៉េចឲ្យគាត់ជឿចិត្តទុកដាក់ថែរក្សាដើមឈើដែលបានផ្ដល់ជូនទៅនេះក្នុងការដាំដុះហើយបើសិនជាមានបញ្ហាដែលការកូនឈើណាដែលបានងាប់យើងអាចផ្ដល់ជូនថែមទៀតទៅគាត់ដើម្បីដាំជុះដែលកូនឈើដែលបានងាប់ទៅនោះហើយសូមអញ្ញាតជំជឿថាដើមឈើដែលយើងផ្ដល់ជូនប្រជាពលរដ្ឋនេះគឺយើងចែកជូនគាត់អត់មានកិត្តតម្លៃទេបាទហើយនៅតាមបណ្ដាវត្តអារាមសាលារៀនគឺយើងបានសហការជាមួយនឹងព្រះសង្ឃនៅតាមវត្តដើម្បីផ្ដល់នៅគោលការណ៍បច្ចេកទេសក្នុងការថែរក្សាការវាធ្វើម៉េចធានាថាកូនឈើរបស់យើងដោះលូតលាស់ល្អតាមសាលារៀនក៏ដូចគ្នាដែរគឺយើងសហការជាមួយនឹងបណ្ដាគ្រូនៅតាមសាលាហើយធ្វើយ៉ាងម៉េចទៅ
สารานี่คือจะเอาโกนสัตว์ทั้งกวาดโจรวบดำใบโจรวบนักการตายซาโกนเชื้อดำใบอายุลปีดำไล่ในทุ่งเทียนทอมจีดไอ้ดำอาจจะมีภาษาบานที่ตาดำเชื้อได้ยืมบานดำกับเรามองตาชั่งน้ำดำโบงตาหัวดำเป็นนิบิบอดทุ่มทอดบานปนนาให้ดำส้มอันยาถึงมีชุดในทาดำเชื้อดำในสมัยรัฐกัมพูชีหรือตีมวยนู้ยืมดำในดำบอลเชือกดาบหนุ่มในใครไปเวงมาไอ้กรมถ้าไปเรียบกันนอกจากสำนักชีซิมมาได้ก็เจอนะผมบอกรอบในรัฐกัมพูชีให้ยืมให้ตามพินมอดามเชียประตอประตอกรมปริยถ้าไปว่าสำนักพระมกาวพระนรนามเสยนุให้พระสำนักไม้ให้ประตอประตอมาเทียดพระสำนักการนาประบาลพระนรนามเสยมณีบรรณบันยิงโจร่วมเปรียบเปรมไปเลิกหายไงเลิกจากธนาคารเอาไว้นี่เลิกที่ผมบูนไอ้โกนชื้อคือยืมยิ่งเตอร์คือตาไทยหรือซาบานดำบานบานบานอ้อดูดล้อบานอ้อให้โกนชื้อนึกบานทมทมหายได้บานดำประมาณชั่งน้ำกลมมานี่ไอ้ตบใบที่โกนชื้อบานดูดล้อบานทมอ้อภาษาอย่างนักได้ก็ยืมในแต่ประตอไทยหรือซาดำใบทาจีสมัติพอลในสนามได้แต่ยืมบานมาซอตุกในทางการบางน้องปริยัติที่นี่การนำมรดกทวีนี้อาการโดยคณิตได้คือรบกวนชื่นนาทีกันไรในตามสาธิณะวัดอารามนี้ก็ยังจุ่มรดยากาศไทยซาบานดอกหรือดอกบานอ้อให้น้องบรรณาวัดมาจำนวนคือแค่กวนชื่นดอกบานลายตีเชียจุ่มรดลบดอกประปัยให้สำนักเชียปิสะซ่อมเตยจีนนั้นแค่วัดอารามลายจีตีอารามมุ่ยสำหรับสงบสงัดขนมกาสไวน์โรคท้อขนมสไวน์โรคในการจำโรคระบบปิเชียโปรดในขนมกาเมียนกะตุกาบอนตีนนอมกาเลยบัจจิกาปนัดโดยได้ไอ้ดอมเมียนภาษาบังเหม็งเตะตรงตนึงสระประโยชน์ในการโจรมดำดำเชื้อได้เป็นริจินจักรรมปิเชียยังเพื่อการดำจีริรอชนำหากอย่างนี้กิจการบ่มเพาะเอาโกนขมายกับโดยเชียปิเชียโปรดอย่างอ้อสลายกับโดยเชียการโจรมไทยรัสซานในสมบัติประเชื้อในผ่องได้ไอ้ดอมเตะตรงตนึงสมนุมมวยเทียดคือขนมเนียมไอ้ดอมได้เชียสถาบันรัฐบาลประเชื้อมวยไอ้ดอมโยกเคยอย่างนั้นได้ดำไปตูนตีไอ้ดอมตัวเตะตรงตนึงการไทยรัสซาก็โดยจีโจรมอภิเรนสมบัติประชาชนนี่เออกล่าวมาตามเมียนปัญหาประชมได้หรือเต้แต่ตัวในการโจรมไทยรัสานี่อดัมยื่นเมียนจะหมดตระหนักเพียบนะคือว่าพิจิตรรัฐบาลโจรมอย่างสมัครสมัครน้องกกเราอยากจะตกหนักน้องไก่กางีนำนำเชื้อนี่ตามระยะในการประดอลโกนเชื้อนี่คือประมาณที่ดับเรียนตามเชื้อเรื่องรอชนะนี่คือคืนทาสสะสสรำได้ท่าการจิตติหมดตระหนักเพียบทีนี้จะได้มีการกู้นโยบายฉบับล้วนในการนี้กุ๊กโกรงไทยในสาประชื่อให้ในการจำนวนจอนะนำรังชื่อเราเป็นเจ้าประรอดที่ไปใช้คือยื่นมีกู้นโยบายมีไปใส่ประชื่อได้สำหรับแก้มาสนาประเดี๋ยวจูนแสนนิบานสำหรับนักดักชุนอนุวัตในจังที่นี่จีการชื่อเจ้าว่าเป็นเจ้าประรอดในการจำนวนในการอนุวัตในไปใส่ประชื่อกองการตกน้องบริษัทปัจจุบันให้การงี้ได้ยังโจรูมต้องอ่านนี่คือการดำดำชื่อคือการไทยภาษานี่วีบานตะตัวระดับพอลอภาษาปัจจัยตัวใบอย่างนั้นเกิดในเมียนปัญหามาจำนวนในกำลังคาดแต่เลือกการได้ทุนที่ในการอยู่ด้านการไทยภาษาในโกนชื่อได้ยังมาดำให้ได้ใช่ไหมครับว่าปีชื่อว่าเยอะนี่ตัวมีนการงี้ชราอันแต่ตัวทุกต่อแต่เทียดจำนวนต่อเทียดคือตามระยะในการพอดอลจนดังตลอดกรุ๊ปมาจะทานต่างอ้อแสดงปีการไทยรัสซาในการปีดำชื่อในบ้านดำปูยังมาขวักกาในการไทยรัสซาในการปีนี้การดำดำชื่อยื่นในบ้านมันบานตัวพอดีดูชินะจิการจำบ้านเนี่ยในรัฐบาลปีชื่อปูยังนี้นั่งประตอการงี้ในการซับไซด์มาพนันในจำนวนนั่งตอนนกรุ๊ปมาจะทานต่างอ้อในกระมังนำไอ้กิจการต่างอ้อนี่ยืมมาเธอจบชีพประจำให้ไอ้ผู้ยืมยุลธาการได้ไปเชียร์โปรดยืมต่างอ้อนี่รู้สอกสันตะเพียบจมูกนั่งทอมมาจีดรู้จมูกนั่งทุนเทียนทอมมาจีดได้ยืมเงินชีพประแซ่ไปชื่อกรมรบไปชื่อนี้เพียบ
ផ្ដល់មកវិញនៅសុខុមាលភាពសម្រាប់យើងអស់គ្នាហើយបានកាត់បន្ថយជាអតិបរមានៅគ្រោះធម្មជាតិរស់នៅក្នុងសុខក្រុមរមណីយជាមួយនឹងធនធានធម្មជាតិនិងសម្បត្តិព្រៃឈើហើយសមាធនធានទាំងអស់នេះនឹងផ្ដល់មកយើងគឺកាត់បន្ថយនៃគ្រោះធម្មជាតិជាអតិបរមាជាងទេយើងចាំបាច់ណាស់ដែលត្រូវថារស់នៅដោយសុខសន្តិភាពជាមួយធនធានធម្មជាតិនេះហើយជាពិសេសគម្របព្រៃឈើហើយយើងក៏មានបេសកកម្មផងដែរថាធនធានព្រៃឈើដែលយើងជាមរតកធម្មជាតិដែលយើងទទួលបានពីមនុស្សចំនួនមុនមកនេះអ្នកចំនួនមុនមកនេះយើងត្រូវធ្វើម៉េចខិតខំថែរក្សាការពារធនធានមរតកធម្មជាតិទាំងអស់នេះឲ្យបានគង់វង្សសម្រាប់ទៅអ្នកចំនួនក្រោយៗទៀតហើយនេះជាសកម្មភាពជាបេសកកម្មមួយប្រកបដោយនរណភាពដែលត្រូវអនុវត្តជាបន្តបន្ទាប់បាទអរគុណច្រើនដល់អាយដមដែលបានបង្ហាញនៅអនុសាសន៍ល្អល្អតាក់ទងទៅនឹងវិធានការចូលរួមថែរក្សាអភិរក្សព្រៃឈើក៏ដូចជាសកម្មភាពរួមរបស់រដ្ឋាភិបាលផ្ទាល់ក្នុងការចូលរួមនៅប្រារព្ធនៅពិធីបុណ្យរុក្ខទេវានេះជារៀងរាល់ឆ្នាំអរគុណដល់អាយដមស្ដាទៀតដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ផ្ដល់នូវបទសម្ភាសន៍នេះផងដែរបាទសូមអរគុណទូរនិកជនដែលបានតាមដានទស្សនានៅកិច្ចសម្ភាសខ្ញុំបាទជាមួយនឹងអាយដមជាសំអាងដែលអាយដមគឺជាអនុប្រធានរដ្ឋបាលព្រៃឈើហើយអាយដមក៏បានបង្ហាញជូនតទៅនឹងពិធីរុក្ខទេវាដែលនឹងត្រូវធ្វើនៅឆ្នាំនេះហើយអាយដមក៏បានបង្ហាញពីសារៈប្រយោជន៍នៃការថែរក្សាសម្បត្តិព្រៃឈើធម្មជាតិផងដែរអរគុណសម្រាប់ពេលនេះខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា